ដាស់100ណាទេអូតោះមិនដឹងដូកន្លែងណាអត់កាត់ទឹកបាទពុកម៉ែបងប្អូនអ៊ំពូមីងអឺបញ្ជូនកណាត់ថ្ងៃនេះច្រូតរួចហើយបញ្ជូនទៀតជូនរួចបោកទៀតបើសើច្រូតម៉ាស៊ីនលឿនប៉ុន្តែពិបាកហាលគ្រាប់ហើយការងារអ្នកក្នុងភូមិក៏អត់មានការងារធ្វើទេអ៊ំពូមីងបាទវាលឿនបំផុតតែពិបាកហាលគ្រាប់តែក៏អ្នកភូមិអត់មានការងារធ្វើទៀតបើអញ្ចេះវាយូរជ្រូតហើយហាលហើយជូនហើយយកទៅបោកទៀតThank you.
ីមស្ដាប់បោតែកន្លែងទុងមួយនំពូមីយកចំើងទុកបដោះសិតទុកបដោះស្បិតទុកបដោះអីចឹងណាបោកវាស្រែខាតតែបាច់ជើងឆេះព្រីមកមិនសិនអីឆេះអស់លីងក៏ជួលច្រូតមកលៀននេះលៀនជាងទាំងស៊ីទាំងចុកThank you.
អោះជូនស្រូវថ្ងៃនេះស្រីលាក់អោះច្រឡំស្រីលាក់ក្មួយស្រីលាក់អូនឈ្មោះអីឯងឈ្មោះអីចន្ទណាប្អូនបកកើតក៏អីប្អូនធัวអូអូម៉ែឯងបកកើតហ្នឹងចិញ្ចឹមស្រីលាក់អូបាទចន្ទណាប្អូនរបស់ស្រីលាក់តែប្អូនធัวម្ដាយចន្ទណាហ្នឹងធ្លាប់ចិញ្ចឹមស្រីលាក់អញ្ចេះម្យ៉ាងទៅបានបើ5គូយន់នេះ5 6គូយន់
ច្រូតអញ្ចេះបានច្មើងបើច្រូតមិនសិនអត់បានច្បើងទេតែវាលឿនលឿនហើយបើអាក្របប៉ានេះហាក្របស្រេចតែចុះនេះច្រើនចុះលុយច្រើនបងប្អូនបាទបានដាក់ទឹកបំផើThank you.
ៅទៅអែមThank you.
រាយគេត្រុតទៅមុខលេងរួចត្រើយហើយអំពុំមីThank you.
看到好像有谁有照有谁？我家那边没看，是吧？我们这边没看。王八蛋，你咋的？ចាត់ទៅដកឆាត់ឆាត់ទៅយកដាក់ទៅណានេះឆាត់ লাই ដងទឹកទៅឆាត់ লাই ដងទឹកដាក់ឲ្យជ្រូកទៅហើយThank you.
បានដល់ទៀតចាំប្រមមកអឺសាយតណាសាយតអានអាគេមកយកបោះយកទៅចឹងគេមកយកអស់ទៅអស់ទៅទៅទៅនេះយកអាពីលើនេះចេញមកកុំឲ្យទៅនេះងัวយកអាពីលើចេញមកនេះយកអាពីលើចេញមកនោះឲ្យទៀងខ្លួនឯងអត់ដឹងមែនអាពីលើនេះលើនេះអត់លើអត់នេះយ៉ាងនេះចឹងយកប៉ែងទៀងនេះមកទេនេះយកលើសានេះអានេះបានអស់ទេបកវាបាទប៉ុណ្ណឹងហើយ
ហើយនេះអញឲ្យឲ្យយកអាចាពាក់នេះចេញមកអញយកខ្លួនឯងនេះពាក់នេះនេះយកអាចាពាក់ដៃនេះចេញមើលអស់អីនៅមកកណោនេះយកនេះឲ្យយកនេះទៅបាទបាយដាក់មកបោកទៅហោះបោកអត់បោកសិនទេគេឡើងមិនខ្លាំងគាត់ខំខំទៅបាត់ហើយគាត់ទៅអូយគណៈនឹងទីដល់គ្រែអំជោបថាហ៊ឹមគាត់ទៅរាជិនទៅរួយនេះតែនេះអូកដាលបោះចុះមកខោអស់មកចុះរៀបទៅចុះរៀបអរណាអុយមករៀបយ៉ារៀកទូថប់ទៅថប់ទៅរៀបទៅមកចង់ទៅទៅទៅអញអ
បងក៏ព្រមមកកាន់គាត់ប៉ាត់ទៅវិញI'm not.
ាប់អង្គជាប់ទីដេញទូទៅជិលមកថាដល់ទៅជិះផងទៅណានោះហើយតកោតបមើលអត់ខ្លាំងណាស់តកោអឺទៅវាចេះសម្លាប់នេះអីយើងចេះសម្លាប់ប៉ុន្តែគួរខ្លាចហ៎ដាក់នេះចូលទៅខ្លាចខ្លាចបានលើនឹងចង់គូបបអស់ហើយអស់ហើយខ្ញុំចង់ឡងកុំបាក់បោកតាមពេលអរលុកលុកច្រកពេលទៅពេលមិនសិនមកយឹកដាក់ចាក់អូវាផឹកស្នៃស្នៃហ្នឹងអាចបាក dạng một cái ha
ូយយើងខ្ញុំត្រូវទៅហ្នឹងខ្ញុំប្រយ័ត្នខ្ញុំ5ដងអីមិនសមបោស្រូវក្មួយប្រុសសៃហាអំពូមីងស្រូវក្មួយប្រុសសៃហាផ្លែណាខ្ញុំជូនក្មួយប្រុសសៃហាបោកបាទអំពូមីងក្មួយប្រុសហាតសៃហាគាត់បោកស្រូវហ្នឹងហើយហើយខ្ញុំជីបនឹងជូនស្រូវបងប្អូនបាទនេះស្រូវនេះបាទនៅមិនទាន់ហើយទេនៅប្រហែលជាមួយគោយន្ត2គោយន្តទៀតអំពូមីងបាទនេះបាទនេះទន់ទលាក់ចុះនៅលើគូចំនួនភាពនឹងជីបានប្រមាណ B ទេមិនទាន់បោកអំពូមីងបាទបាទជើងភាពកំពុងវាយផ្លានទ្រុងជ្រូកនេះជ្រូកថែមបាន5ក្បាលទៀតហើយទាំងអស់5ក្បាលហើយបាទអញ្ចឹងដល់ទៅមើលស្រូវក្មួយប្រុសហាតសៃហានតិចថាបានប្រមាណបាវបងប្អូនបាទបានប្រមាណបាវបានប្រមាណ B បាទស្រែមកហាត់បាទThank you.
បាទប្រមាណបីអណោះ31 30 គត់បាទបាទអ៊ំពូមីងស្រូវក្មួយប្រុស50 50ធ្វើចង្ការមហັດបាន30 B ប៉ុនរងមហັດដែរបានតែ20 B ខុសគ្នាអញ្ចឹងតិចខុសគ្នាឡើង10 B អ៊ំពូមីងបាទប៉ុន្តែមហັດរបស់ក្មួយប្រុស50 50គាត់ព្រោះអស់ពូជ2 B បាទហើយបើមហັດប្អូនរងគឺព្រោះអស់ពូជតែ1 B ទេអ៊ំពូមីងបាទអញ្ចឹងហើយស្រូវប្អូនរងបានតែ20 B ទេបាទដល់ពេលស្រូវក្មួយប្រុស50 50ធ្វើមហັດស្មើគ្នាគឺគាត់បាន30 B បាទនេះ B ប្រភេទនេះណាបាទខុសគ្នា10 B បាទដោយសារតែក្មួយប្រុស50 50គាត់ប្រើមហັດហ្នឹងគាត់ប្រើស្រូវពូជ2 B តែប្អូនរងគាត់ប្រើតែ1 B អត់អស់អ៊ំពូមីងបាទហើយខ្ញុំមហັດជាងប្រើ2 B ដែរចាំមើលដល់ពេលបោកបានប្រមាណអ៊ំពូមីងបាទចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអ៊ំពូមីងអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះបាទចង់បង្ហាញទស្សនភាពក្នុងការងារមួយថ្ងៃមួយថ្ងៃចែកជូនអ៊ំពូមីងឲ្យបានឃើញបាទឲ្យបានតាមដានគ្រប់សកម្មភាពនៅក្នុងភូមិថ្មីនេះផងដែរចឹងខ្ញុំបាទបន្តសូមអរគុណនិងសូមគោរពជម្រាបលាអ៊ំពូមីងទាំងអស់គ្នាចាំជួបគ្នានៅវីដេអូវគ្គក្រោយបាទអរគុណច្រើនសុខចម្រើនបាទនេះបងប្អូនប្រុស 50 50បាទបងប្អូនប្រុសពៅ